Satu bom lên rồi phải buồn. Baik, udah bonding, terus sunset semua.
谢神，那会他在哪里？能够一起来到这个财政教会的会堂。thì đó thấy bạn phải phía hàng khách spy 要进入这个联会的聚会。từ lúc này trong đa cho các tổ chức tuần hàng nhiều một giờ này 我们一起对心同心默祷。 lấy than công trận học kia hàng chắc 阿门。现在小弟出圣灵来进行晚间的聚会。 còn mình sư trong đa vào tập trung được sử dụng 我们公开赞美诗343首。 rồi bây giờ sai sập bảy 赞美诗343首。 cuốn bao gồm các bây giờ sai sập bảy bây giờ sai bảy bây giờ sai bảy đang là kinh nó kinh bóng ầu 对吗？ này này 是姐妹吗？ bị bóng ầu đấy 哦，约会的时候你们会聊天聊到很晚。phải
រៀនហ្នឹងចូលចិត្តទៅក្នុងគ្នាណាជំនុំតជប់ជ្រៅក៏មានដែរ 我们都还知道。 ហើយគាត់នៅចាំណាកាលហ្នឹង 那你的来联欢会，它就是属于的一个节气。 ถ้าพัฒนาកម្មវិធីរបស់កម្ពុជាណាគឺជាពេលសំខាន់សម្រាប់ជីវព្រះរបស់គ្នា 就是大家一起来敬拜神， គឺជាពេលវេលាមួយដែលខាងវិញ្ញាណរបស់យើងត្រូវមករួមគ្នា 来帮助我们信仰长进的一个时 និយា 间。 យទៅមកដើម្បីប្រព្រះហើយជាពិសេសនោះគឺមកដើម្បីឲ្យខាងវិញ្ញាណរបស់យើងរីកចម្រើនទៅកាន់ព្រះកាន់តែចម្រើន 再来也是进入安息， ហើយជាពិសេសនោះក៏ជុំនេះក៏ជាចូលដល់ថ្ងៃចុងសម្រាប់ដែរណា 让我们从神那边来得到福气。 ហើយក៏ជាពេលវេលាដែលយើងអស់គ្នាត្រូវទទួលបាននូវប្រពរដែលមកព្រះ 那在我们上个主题里面， ចាសម្រាប់ប្រតិបត្តិនៅជុំនេះ 信仰不要往下走， ស្ដារសេចក្តីជំនឿរបស់យើងកុំចុះក្រោម 信仰不要往下走。 ហើយបានសេចក្តីជំនឿរបស់យើងកុំចុះក្រោមចឹង 我们已经有新的会堂， យើងមានរៀនថ្មីហើយ 对我们现在来讲，在聚会当中有很大的帮助。 បើយើងនិយាយថាយើងមានរៀនប្រជុំចឹងយើងងាយស្រួលក្នុងការដែលមកប្រជុំស្រួលអង្គុយស្រួលស្ដាប់ 就是在台湾很多地方， ការប៉ុន្តែនៅថ្ងៃប្រទេសតៃវ៉ាន់ 会堂都盖得很大间， គឺពលាក៏សាងសង់ធំៗដែរ 那其实到了晚上聚会的人数都非常的少， ប៉ុន្តែនៅពេលប្រជុំយប់ក៏មានគ្នាតិចៗដែរ 所以其实这是普遍教会现在的一个状态。 ប៉ុន្តែសមត្ថភាពពលាបច្ចុប្បន្នគឺបែបនេះ 就是因为要工作，刚好我们这里也是农忙期嘛。 ដល់មួយវាដោយសារតែអត់ទៅពេលវេលារវល់ឬយើងកំពុងចូលស្រូវចឹង 但是 រ 我们 វល់ណាស់ 我们的信仰不能随着外面社会的影响而往下走。 ប៉ុន្តែថាជំនឿសាសនារបស់យើងកុំឲ្យដោយសារតែសង្គមខាងក្រៅឬយ៉ាងណាក៏ដោយកុំឲ្យជំនឿយើងធ្លាក់ចុះអសរ 我们可以主动选择来往前走， អញ្ចឹងយើងត្រូវតែសម្រេចចិត្តដើរទៅមុខណាឲ្យឡើងទៅលើជំនឿរបស់យើង 往神要给我们的目标， ហើយយើងត្រូវតាមព្រះឲ្យគោលដៅយើងអីគេ 能够用从下往上走。 អញ្ចឹងយើងបងប្អូនគឺត្រូវតែប្រឡងទៅមុខជានិច្ចហើយឡើងលើជានិច្ច 走到天国得救的地方， បាទអញ្ចឹងយើងដើរទៅលើដល់ប្រឡងទៅមុខនោះគឺដល់ដល់ណាគោលដៅគឺតាមសួរអានេះជាគោលដៅរបស់យើង 总是要有一些动作。 អញ្ចឹងមកពេលថ្ងៃដើរដល់គោលដៅតាមសួរអញ្ចឹងយើងតើមានសកម្មភាពមែន 在教会里面有一个先知叫做约拿， អញ្ចឹងក្នុងកពីមានម្នាក់ក្នុងកពីឈ្មោះថាយូណាស 神要他去传讲道， បាទអញ្ចឹងព្រះក៏បានឲ្យគាត់ទៅប្រកាសដំណឹងល្អដែរមែនអត់ 但是因为他有里面自己的想 ប៉ុ 法， ន្តែដោយសារតែគាត់នឹងមានគំនិតផ្ទាល់ខ្លួនឯង 所以虽然也有起来往前走， ទោះបីជាគាត់ក្រោយឡើងដើរទៅមុខមែន 但是总是走反方向。 ប៉ុន្តែគាត់ដើរទៅមុខនោះគាត់ដើរខុសគោលដៅព្រះដាក់ឲ្យ 神要我们走的方向是往前走， អុយព្រះឲ្យយើងទៅមុខចឹងទៅមុខត្រូវកន្លែងគាត់ដើរព្រះឲ្យ 但是对约拿来讲， ប៉ុន្តែដល់ពេលយូណាវិញគាត់ទៅមែន 他却是走不同的方向， គាត់ទៅផ្ទុយវាអ្វីដែលព្រះឲ្យ 跟神要叫他走的方向是不同 ដល់ 的。 ពេលចឹងខុសពីគោលដៅដែលព្រះឲ្យដើរឃើញទេ 所以他的信仰其实是在往下走。 ដល់ពេលតែថាខុសគោលដៅដែលព្រះឲ្យហ្នឹងមានន័យថាគោលដៅគាត់ដើរចុះក្រោមហើយ 所以对这个约拿来讲， ចឹងនិយាយចំពោះយូណាស 他虽然起来往前走， ទោះបីជាគាត់ដើរទៅមុខប៉ុណ្ណេះ 却是这个反方向往另外一个方向走。 បាទអញ្ចឹងមិនមើលទៅគោលដៅព្រះឲ្យមិនទៅទេទៅគោលដៅរបស់ខ្លួនឯងតាមខ្លួនឯងវិញ 我们信徒在走信仰的道路的当 អ 中， ញ្ចឹងពេលដែលយើងអស់គ្នាបាទគឺប្រសាទរបស់យើងកំពុងតែដើរ 我们知道要走来教会来聚会， អញ្ចឹងយើងต้องដើរមកវិហារ 但是有些时候我们很多工作要忙， ប៉ុន្តែពេលណារវល់ច្រើនពេកនោះ 然后我们在台湾的有一些信徒， អញ្ចឹងនៅតែបានមានតែជាព្រះដូចយើងដែរ 谈到你要叫我来聚会， គ្រូវាឲ្យខ្ញុំទៅប្រជុំ 啊，我是不用吃饭吗？我不用赚钱。 ហើយគ្រូឯងឲ្យខ្ញុំញ៉ាំបាយហ៎ឲ្យខ្ញុំរើលុយហ៎និយាយចាំហ្មងគ្រូវា 当然，他往另外一个方向走， ចុះទោះបីជានៅហើយយើងថាគាត់ហ្នឹងកំពុងតែគោលដៅរបស់គាត់រើលុយធ្វើការងារដល់ណា 赚到了口袋的很多钱， ម៉ែគាត់រើលុយបានច្រើនដែរបានច្រើនទៀតណាមិនអត់ទេណា 可是信仰却是没有办法用钱买 អូ 到 ខេ 的。 เราបានច្រើនណាស់ប៉ុន្តែលុយរបស់គាត់ច្រើននោះណាมันអាចទិញជំនឿសាសនាគាត់ត្រឡប់មកវិញទេ 所以最后这些人， អញ្ចឹងដល់ពេលដល់គាត់អ្នកដែលមានលុយច្រើននោះត្រូវគ្នា 我们都会看到， អញ្ចឹងយើងមើលឃើញនៅផ្នែកហ្មង 不仅是这个口袋会破洞， បាទឃើញផ្នែកអ្វីកប៉ាល់របស់គាត់ប្រកាសជាមានប្រហោ 钱会掉光， លុយរបស់គាត់នៅរូបទៅវិញ 信仰也是破洞， ដល់ពេលជំនឿសាសនាក៏ប្រហោ 所
所以也是空空的。 เราเป็นแค่กรอบรูปที่อาจจะเดินหนึ่ง 甚 เห็นไหม 至甚至一无所有。 เราเป็นเราเขาเลยก็ออกจนมือก็ออกอีก 我们虽然可能会失去世界， ใช่ไหมครับเรายังเป็นอะไรทางบัตรบางลูกไก่ไง 但是我们可以得到天国。 ป้าใต้นี่ทุกจะออกทั้งลูกไก่ป้าใต้ออกมาข้างสู่ 所以一个愿意顺服的人， เนี่ยแต่บทสมาจะจบโจใช่ไหม 第一步就会先起来走向会堂来敬拜神。 จงเห็นที่มวยไตรมาเฮียใช่ไหมยังไงจงเห็นมวยที่มวยจะป้องมาเฮีย 纵使你从会堂走回你家之后， ใช่ก็ไปไหนเจอแต่เจอตลอดไปไว้ในมาตราเฮียยืน 你也会起来翻开圣经来看圣经。 ยืนเป็นเป้ที่จะบ้านปีเมื่อทางได้ไปไหน 也很有可能你字了解的不多， ไปไหนบางคนเนี่ยไปไหนจะใส่โจบางจานดิ 你最起码会将今天的道理听完之后， ป้าใต้ยกดิยึดตามเรื่องแบบโจบางจานหรือให้ 变成你一个礼拜的养分， นี่คือเจ้าอามุยสัปดาห์ระบาดเจ 变成一个月的养分。 หรือก็เจ้าอาเป็นมุท้ายระบาดเจ 每一个人要走路的过程当中， เจ้าหน้าระบาดเจมาไหน 都需要相对应的养分。 บ้านนั้นตั้งสตาร์ทการอ่านงานนั่นเป็นจังข้าวเย็น 虽然我们现在已经是专职同工了， แต่ทุกคนเขาว่าที่เราที่สตาร์ทจีนของเราเป็นให้ 但是我们更需要更多属灵的粮食才会吃得饱。 ป้าใต้ก็ต้องมีอาหารข้าวเย็นกว่าเยอะงานว่าใช้ได้ 就像感谢神今天晚餐吃牛肉大餐， บาง 吃得很饱。 บางที่ยืนตัวบางยืนบางงานแต่เดินอยู่ยังอาหารบ่เยอะนะในสตูสตีนตื่นใจนะ 吃得很饱才可以上讲台， ไม่นี่งานแชร์ที่ต้นยืนกำลังของตัวมองเด็กแบบตัวจังอ่ะ 才可以讲道理。 แบบต้นยืนแบบตัวจัง 我们台湾曾经发生一个事情， นั่นแต่บางตุ้มรู้ 在考虑说到底要祷告前吃饭还是祷告后。 ตัวเนี่ยตั้งยังกูแต่อาคารมันอย่างไรหรือก็อย่างไรให้บางอาคาร 然后他们就突然讨论说，在这个祷告后再吃饭。 ฉันก็ไปปรึกษาอาจารย์โอเค